សួស្តីបងប្អូនបាទ ម៉ូតផ្លែធម្មតាធម្មតាមកទៀតទេបងប្អូនបាទម៉ូតផ្លែនេះមើលទៅធម្មតានិយាយទៅបាទវាឲ្យមើលទៅវាសាមញ្ញណាបងប្អូនបាទតែវាពិសេសសម្រាប់ខ្ញុំបាទវាមើលទៅបាក់ធ្វើបងប្អូនហ្នឹងហើយថាជាងចាញ់ម៉ូតហ្នឹងបងប្អូនហ្នឹងហើយចាញ់ម៉ូតហ្នឹងបាទម៉ូតហ្នឹងគឺសម្រាប់ខ្ញុំពិសេសខ្លាំងបងប្អូនពិសេសខ្លាំងណាស់ហ្នឹងហើយខ្ញុំពិបាកធ្វើម៉ូតនេះបាទម៉ូតនេះគឺពិបាកធ្វើសម្រាប់ខ្ញុំបាទហើយក៏ពិសេសសម្រាប់ខ្ញុំដែរបងប្អូនបាទហ្នឹងហើយ ផ្លែទូចតែត្រីធំOK បងប្អូនត្រីធំបាទ2 3គីឡូអីមកមកអេបងប្អូនបាទត្រីទូចទូចអីក៏អេដែរបងប្អូនហ្នឹងហើយ ឈឺអីបងប្អូនឈឺអីហ្នឹងហើយខែឈឺបាទមើលទៅសាមញ្ញធម្មតាបាទតែវាពិសេសសម្រាប់ខ្ញុំបងប្អូនបាទពិបាកធ្វើហើយធ្វើឲ្យលេងទៅទៅអេមបងប្អូនហ្នឹងហើយសម្រាប់ខ្ញុំអេមបងប្អូនហ្នឹងហើយចាំមើលបងប្អូនសាកមើលបងប្អូនសាកដែរមើលបាទ។